លេងគុនចម្រោះរបស់រុស្ស៊ី Khabib Nurmagomedov បានឲ្យដឹងថាគេគ្មានចំណាប់អារម្មណ៍ក្នុងការប្រកួតម្ដងទៀតជាមួយកីឡាករ Conor McGregor នោះទេក្រោយយកឈ្នះជើងខ្លាំងរបស់សហរដ្ឋអាមេរិក Donald Cerrone កីឡាករ Conor McGregor ត្រូវបាន MMA ចំភូផ្គងឲ្យជួបសងសឹកជាមួយ Khabib Nurmagomedov លើប្រភេទទម្ងន់ Lightweight ជាមួយតម្លៃខ្លួននៃការប្រកួតខ្ពស់យ៉ាងណាមិញកីឡាករដែលមិនស្គាល់ពាក្យថាចាញ់ Khabib បាននិយាយថាគេមិនចាប់អារម្មណ៍អំពីការប្រកួតជាមួយ McGregor នោះទេទោះបានលុយច្រើនប៉ុណ្ណាក៏ដោយហើយអ្វីដែលនៅចំពោះមុខគឺគេកំពុងត្រៀមខ្លួនសម្រាប់ការប្រកួតជាមួយកីឡាករ Tony Ferguson នៅខែមេសាខាងមុខឆ្លើយសំណួរជំវិញការប្រកួតជាមួយ McGregor Khabib បានឆ្លើយយ៉ាងដូចនេះថាគេមានការប្រកួតមួយនៅថ្ងៃទី18ខែមេសាដែលជាការប្រកួតដ៏ស្វិតស្វាញមួយប្រហែលជារយៈពេលមួយខែកន្លះមកនេះគេបានត្រៀមខ្លួនវឹកហាត់ទាំងថ្ងៃទាំងយប់គេពិតជាភ្ញាក់ផ្អើលនៅពេលដែលសួរថាចង់ប្រកួតជាមួយ McGregor ម្ដងទៀតអ្នកប្រដាល់ MMA វាយ28ដងមិនធ្លាប់ចាញ់បានសង្កត់ខុនថាឲ្យលោក100លានដើម្បីផ្ដួល McGregor ជាថ្មីម្ដងទៀតឬប៉ិតណាស់លោកគិតថាវាមិនសមហេតុផលនោះទេគួរឲ្យដឹងផងដែរថា Khabib និង McGregor ធ្លាប់ប្រកួតគ្នាម្ដងរួចមកហើយកាលពីខែតុលាឆ្នាំ2018ក្នុងកម្មវិធី UFC 229ដែលពេលនោះ Khabib បានផ្ដួលជើងខ្លាំងអៀកឡង់ Conor McGregor ឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី4ដោយការខ្លេកោ